បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈព្រះឡាខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីថ្មីមួយទៀតហើយបាទមកជម្រាបជូនដែលមានចំណងជើងថាអ៊ីយ៉ាបន្ទាប់ពីបែកបាក់ស្វាមីមេម៉ាយក្តៅស្រួយឡៅរីយ៉ានិងបរិសសង្សាម្នាក់បបួលគ្នាទៅថតបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទបងប្អូនជាច្រើនប្រកាសជាបានទស្សនាហើយអំពីរឿងរ៉ាវរបស់មេម៉ាយកូនមួយអ្នកនាងឡៅរីយ៉ាដែលផ្ទុះពេញបណ្ដាញសង្គម Facebook ពីរឿងបែកបាក់គ្នាជាមួយនឹងស្វាមីក្រោយពេលអ្នកនាងសម្រាលកូនបានស្រីមុខមាត់គួរឲ្យទីស្រឡាញ់ម្នាក់រឿងរ៉ាវទាំងអស់នេះមិនបានធ្វើឲ្យអ្នកនាងខ្វល់ខ្វាយអ្វីទាំងអស់ព្រោះតែគាត់ជាស្ត្រីម្នាក់ដែលរឹងមាំនិងជាមនុស្សស្រីម្នាក់ដែលមានសភាពជោគជ័យក្នុងអាជីវកម្មរបស់ខ្លួនពីមុខរបស់លោកលេអនឡាញបន្ទាប់ពីបានបញ្ចប់ចំណងស្នេហ៍ជាមួយអតីតស្វាមីហើយនោះអ្នកនាងក៏បានប្រឹងប្រែងធ្វើការលើសពីមុនដើម្បីកុំឲ្យខួរក្បាលគិតពីរឿងដែលកន្លងផុតច្រើនពេកពេលវេលាពិតជាមានតម្លៃខ្លាំងណាស់សម្រាប់មនុស្សម្នាក់ជាពិសេសគឺសម្រាប់អ្នកដែលជោគជ័យក្នុងអាជីវកម្មយ៉ាងណាមិញក្រោយពីសម្រាលបានកូនស្រីអ្នកនាងក៏បានលែងលះស្វាមីពេលនេះអ្នកនាងថតសំអាងដូចជាធម្មតាហើយសម្រស់រឹតតែស្រស់ស្អាតពេលឃើញអ្នកនាងមេម៉ាយរូបស្រស់ម្នាក់នេះក្នុងឈុតបែបប្រពៃណីបែបនេះដោយឡែកនៅក្នុងករណី Facebook របស់នាងបានបង្ហោះសារយ៉ាងខ្លីថាទៅថត Pre-wedding ជាមួយគ្នានោះផងដែរអ្នកនាងក៏បានបន្ថែមទៀតថាពុកម៉ែបងប្អូនកុំច្រឡំថត Spot សមាងការ Vintage ដោយឡែកនៅក្នុងករណី Facebook មួយដែលមានឈ្មោះថា Win សំណាងការសាឡនបានបង្ហោះរូបភាពរបស់នាងជាច្រើនថាវិនសមាងការបានមានលេខទូរស័ព្ទ0995096660105696អ្នកនាងឡៅរីយ៉ាកំពុងធ្វើអ្វីថតម៉ូតថត Pre-wedding ថតអ្វីក៏មិនសំខាន់សំខាន់សម្រស់ក៏ស្អាតផាត់មុខក៏ស្អាតឈុតសម្លៀកបំពាក់ស្អាតបើចង់បែបនេះមាននៅវិនចាបាទឥឡូវនេះបន្ទាប់អ្នកមីម៉ាយកូនមួយបានលែងលះបាទស្វាមីរបស់ហើយបាទបាទអ្នកនាងបានទៅថតបាទរបៀបសម្អាងការបូរាណបាទខ្មែរយើងបាទសម្អាងការដែលហៅថាឈុតសម្លៀកបំពាក់ដ៏ស្រស់ស្អាតតែម្ដងបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា